យើងមិនអាចសម្បត្តិបានទេលើកលែងតែសម្បត្តិនឹងអល់ឡោះអលហាលិហ្វ៍ប៊ីហ្គៃរិលឡាឈីរគ៍អក្បរការសម្បត្តិផ្សេងពីអល់ឡោះគឺជាឈីរគ៍ធំយ៉ាហ្លិហ្វ៍ប៊ីណាប៊ីសាសឡាមឈីរគ៍អស្ហ៍ការសម្បត្តិនឹងនប៊ីសាឡាសឡាមឈីរគ៍តូចយ៉ាហ្លិហ្វ៍ប៊ីយ៉ាស៊ីនឈីរគ៍អស្ហ៍យ៉ាلأن ياسين عند قول البعض أنه اسم من أسماء النبي صلى الله عليه وسلم إذا لا يصح الحلف بالنبي صلى الله عليه وسلم هاي سمعنا ياسين كداي كا هام خداي بيك يجيب الكاشريك تو بيبرو ياسين شمو ملك نم جمنام شمو لأخناء بها النبي صلى الله عليه وسلم يحلف بالأولياء بالصالحين بالحياة ការសម្បត្តិនឹងតវ៉ាលីទាំងឡាយដែលសាលីហ៊ីមទាំងនោះក៏ជាការដែលហាមឃាត់ជាប្រការជ្រៀកអមអានយ៉ាហ្លិហ្វាប៊ីឡាអូឡាយ៉ាហ្លិហ្វយ៉ាស្គុតយើងអាចសម្បត្តិបានលុះត្រាតែសម្បត្តិជាមួយនឹងអល់ឡោះឬក៏យើងមិនសម្បត្តិ